ជូនអានឹងមួយគឺកុំស្ដាប់អ្នកដតីដែលថត់នៅក្នុងការយល់ឃើញទៀតជាងយើងហើយអ្នកចំនួនមុនគឺគាត់ធ្វើឃើញតបរិបត្តិសង្គមរបស់គាត់មុនទេគាត់មើលឃើញសក្តានុពលភាពរបស់យើងត្រង់តែយើងមានតែគាត់មើលទេគាត់ដឹងថាយើងគាត់ឆ្លងកាត់បែបណាទេគាត់ឆ្លងកាត់បរិបត្តិសង្គមអញ្ចឹងការយល់ឃើញ view របស់គាត់មានតែប៉ុណ្ណឹងអញ្ចឹងគាត់និយាយឲ្យដំបូងមានបើយើងស្ដាប់បានប៉ុន្តែមិនប្រកាសថាតាមទេអានឹងចំណុចទី1អូខេចំណុចទី2ខ្ញុំជួនពាក្យ4ម៉ាត់ទៀតធ្វើរឿងអីក៏ដោយត្រូវតែចាំពី4ម៉ាត់ set goal កំណត់គោលដៅ work hard come ឲ្យខ្លាំង commitment មានការតាំងចិត្តខ្ពស់ persistency ធ្វើវាជានិរន្តរ៍តតតតរហូតធ្វើអីក៏ដោយ4ចំណុចនេះចាំទៅទាំងអស់នេះធ្វើអីក៏ជោគជ័យដែរបាទបើសិនជាអ្នកនេះធ្វើមិនជោគជ័យទេខ្ញុំគិតថាទាំងនេះខំអត់តន់អត់អូខេអញ្ចឹងអរគុណច្រើនហើយបងប្អូនក៏ប្រហែលជាច្បាស់ហើយដែរឥឡូវអ្វីដែលយើងជជែកមិញនេះគឺជាការអនុវត្តជាក់ស្ដែងខ្លះតាក់ទងទៅនឹងពាណិជ្ជកម្មអន្តរជាតិបែបជា e-commerce មានន័យថាពាណិជ្ជកម្មអន្តរជាតិបែប electronic ហើយចង់សួរទៅបុនផាក់ដែរថាចុះប្រសិនបើបងប្អូនដែលគាត់កំពុងតែជាប់បាក់ឌុបហើយនេះប្រសិនបើគាត់ជ្រើសរើសជំនាញការគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនេះវិញថាតើអាជីពការងារគាត់វាអាចនឹងមានឱកាសអាជីពការងារលៀបមិនខ្លះដែលច្រកដែលគាត់អាចទៅបានបាទបាទដំបូងខ្ញុំលើកពីបរិបត្តិនៅក្នុងការស្វែងរកការងារនៅកម្ពុជាសិនសម័យឆ្មេងចំនួន90ចំនួន80ចំនួន90និងចំនួន2000បាទគាត់មានកូកា KPI របស់គាត់ចុះ3មានថាចំណុច3ដែលគាត់ត្រូវពិចារណាមុនពេលនឹងគាត់ជ្រើសរើសរកជំនាញណាមួយបាទបើចំណុចទី1គឺ industry hotnessគឺភាពល្បីល្បាញឬក៏ភាពគេហៅថាភាពពេញនិយមពេញនិយមក្នុងវិស័យហ្នឹងណាភាពពេញនិយមក្នុងវិស័យហ្នឹងពេញនិយមគាត់មិនដឹងថាគាត់យល់ឃើញមិនទេតែបើសិនជាការយល់ឃើញគាត់ថាវិស័យហ្នឹងពេញនិយមអាហ្នឹងប្រហែលជាអាចជាចំណុចទី1គាត់ទៅជ្រើសអានេះស្តីងខ្ញុំសូមកាត់បន្ថយបន្តិចអ្វីដែលគាត់ចង់លើកឡើងថាវា hot industry ហ្នឹងអាវិស័យពេញនិយមហ្នឹងវាស្តីងខ្ញុំឧទាហរណ៍ថាកាលពី10ឆ្នាំមុនអញ្ចឹងកាលពី10ឆ្នាំមុនថាវិស័យធនាគារហើយរ៉ាញ់ធុកហ្នឹងគឺថាវាពេញនិយមហ៎កាលមួយមួយថាបានធ្វើការធនាគារហ្នឹងនឹងអែមហ្នឹងពាក់អាយក្រូស៊ីក្បាត់កអញ្ចឹងនឹងឡូយហ្នឹងអ្វីដែលបុនផាក់គាត់ចង់លើកឡើងហ្នឹងគឺថាអាហ្នឹងជាចំណុចទី1គាត់និយាយពីបរិបទទី1បាទបរិបទទី2គឺទៅលើ passion របស់គាត់បាទគឺលើការស្រឡាញ់របស់គាត់បើសិនជា industry ហ្នឹងវា hot man ប៉ុន្តែគាត់អត់ស្រឡាញ់គាត់ទៅឯងបាទអូខេចំណុចទី3បន្តគិតពីលុយកាក់ពីវត្តរបស់គាត់អញ្ចឹងក៏គាត់ខុសគ្នាអំពីអ្នកដែលគាត់នៅចំណងមុនរៀមច្បងចំណងមុនឆ្នាំ80 70គឺគាត់មើលឃើញទៅលើប្រវត្តិច្រើនពីព្រោះគាត់ឱកាសគាត់គាត់គិតថាពីមុនគាត់ធ្វើការប្រហែលជាអាចធ្វើការមួយជីវិតនឹងការងារហ្នឹងប៉ុន្តែបរិបទនៃការងារសកលខ្មែរនៅក្នុងតំបន់នេះនៅក្នុងសម័យបច្ចុប្បន្នអញ្ចឹងទេអូខេគាត់អាចលោតផ្លោះបានបាទសម័យមុនគេនិយាយថាតកែខ្លាចកូនចៅរត់ទេបាទកូនចៅខ្លាចតកែរត់ខ្លាចតកែដេញចេញតែសម័យនេះអត់ទេសម័យក្មេងចំនួន2000អត់ទេគ្មានតែមានកូនចៅគំបោគាត់ឲ្យមកវិញគាត់ថាស្រឡាញ់ឲ្យមកធ្វើការ part time ក៏បាន freelance ក៏បានហើយបាទពីព្រោះគាត់ដឹងពីសក្តានុពលហើយនឹងភាពប៉ុនប្រសពរបស់ក្មេងចំនួននេះគាត់ដឹងប្រកបទូលំទូលាយខ្លះអូខេអញ្ចឹងគាត់ត្រូវមានអា KPI 3ដើម្បីការជ្រើសរើសបើសិនជានិយាយអំពី industry hotness នៅស្រុកខ្មែរខ្ញុំគិតថាវិស័យហ្នឹងវា upcoming ខ្ញុំចាំតែឥឡូវនេះវាមិនវាមិនឥឡូវហ្នឹងវាមិនជាគេហៅថាតារារះនៅឡើយទេប៉ំប៉ំបាទប៉ំប៉ំប៉ុន្តែអនាគតនៃវិស័យពាណិជ្ជកម្មអន្តរជាតិនឹងខ្លាយទៅជាតារារះនៅពេលខាងមុខបាទអានេះជាការយកឃើញរបស់ខ្ញុំពីព្រោះខ្ញុំឃើញទៅដល់ globalization អូខេសកលពីពាណិជ្ជកម្មអូខេទីសកលពីពាណិជ្ជកម្មទៅបាទបាទនៅពេលដែលយើងផលិតស្វាយចន្ទីមួយហើយយើងដាក់អសរខ្មែរថាវាជាស្វាយចន្ទីរបៀបញ៉ាំមិនរសាទុកបែបណាបាទអតីតជនកោដៅរបស់នេះបានកំណត់បានហើយគឺយ៉ាងច្រើនបំផុត8 10លានអ្នកណា7 10.9 លានអ្នកទេបាទកម្ពុជាបាទបើសិនជាស្វាយចន្ទីរបស់ឯងធ្វើឲ្យស្អាតវិកខ្ចប់អសរចិនទៀតអតីតជនកោដៅរបស់នេះកើនដល់13លានអ្នកអូខេចិនដីគោកមាន13លានបាទស្ទើរតែ1/4នៃប្រជាពលរដ្ឋជុំវិញពិភពលោកចិនបាទបើសិនជាថែមភាសាអង់គ្លេសមួយទៀតចောင်းនេះត្រូវដឹងថានៅក្នុងពិភពលោកមាន5%និយាយភាសាអង់គ្លេសអូខេបើសិនជាថែមគ្រប់ភាសាទៀតទាំងអស់ទាំងទៅដឹងថា GDP នៅជុំវិញពិភពលោក 67% មកពីប្រទេសមិននិយាយភាសាអង់គ្លេសអញ្ចឹងយើងគិតឲ្យបានច្បាស់ថាតើយើង position ហ្នឹងមិនខ្មិចបាទអញ្ចឹងអាជីវកម្មរបស់យើងគឺយើងកាប់ចេញទៅប៉ាដំបូងមកគឺកំណត់ពីភាពឈ្នះចាញ់យើងបានថាយើងដើរដល់ឆ្ងាយអញ្ចឹងយើងត្រូវគិតមែនទែនថាតើ international business មានសារៈសំខាន់មិនខ្មិច
ពីព្រោះថាវាធ្វើឲ្យវាទៅ globalize ខ្ញុំមានស្បែកជើង brand pack carbon ដែលជាឈ្មោះរបស់ខ្ញុំជាភាសាអ៊ីតាលី4 pack បក5 pack carbon វិញអូខេបើជើងខ្ញុំអត់បើកនៅស្រុកខ្មែរទេជាបើជើងស្បែកដែលខ្ញុំយកស្បែកពីអាឡម៉ង់ខ្ញុំ design នៅអ៊ីតាលីហើយខ្ញុំធ្វើដោយដៃនៅចិនទីកុកអូខេវាជាស្បែកជើងស្បែកសម្រាប់បុរសហើយខ្ញុំអត់មានហាងនៅស្រុកខ្មែរខ្ញុំលក់តាម e-commerce website ខ្ញុំលក់តាម Instagram អូខេមួយខែមួយឆ្នាំខ្ញុំលក់បានជាង500គូអូគឺខ្ញុំអត់មានហាងអូខេ drop shipping អូខេមានថាត្រូវការបញ្ជាទិញចាប់ដល់ធ្វើព្រាមធ្វើដោយដៃ10ថ្ងៃដឹកតាមយន្តហោះ4 5ថ្ងៃអញ្ចឹងថាជា2អាទិត្យចង់ផ្ញើទៅណាក៏បានដល់អាឡម្បង់អ៊ីតាលីអត់ទេក៏បានគ្រប់កន្លែងខ្ញុំប្រើ DHL ខ្ញុំប្រើ FedEx ខ្ញុំទូទាត់តាម PayPal អញ្ចឹងអានឹងហើយគឺ international trade និង globalization បើសិនជាខ្ញុំបើកនៅស្រុកខ្មែរអូមើលទៅវាលោយវាមាន business នៅស្រុកខ្មែរយ៉ាងខ្លះនេះក៏មានទីតាំងមួយដែរស្រុកខេត្តអី Carbon មានធ្វើ beer brand ប៉ុណ្ណឹងដែរហេតុអត់មានទីតាំងស្រុកខ្មែរខ្ញុំមកចង់ close ខ្លួនឯងឯងពីព្រោះខ្ញុំដឹងថាចំណាយទីផ្សារធំមិនចាំបាច់មាននៅកម្ពុជាទេអញ្ចឹងហើយគឺជាសារៈប្រយោជន៍នៃបើសិនជាខ្ញុំស្ដាប់យល់ពីប៊ុនផាក់មិញប៊ុនផាក់គាត់ចង់បង្ហាញនៅទស្សនៈមួយថាអនាគតនៃពាណិជ្ជកម្មអន្តរជាតិគឺទលាយមែនតើទលាយមែនតើដែលនៅក្នុងសតវត្សមុនទសវត្សមុនយើងគិតថាយើងផលិតទំនិញមួយយើងលក់តែនៅក្នុងទីផ្សារស្រុកខ្មែរដែលប៊ុនផាក់គាត់និយាយមិញហ្នឹងគឺថាបើយើងវាយថាស្វាយចន្ទទីដែលផលិតចេញពីអីមកសមាធិតិគេខ្លះសរសេរជាអសរខ្មែរមានន័យថាយើងផ្ដោតទៅលើតែទីផ្សារស្រុកខ្មែរដែលមានតែប្រមាណ10លានអ្នកជាងតែប៉ុណ្្នឹងឯងប្រសិនបើសិនបើយើងចាប់ផ្ដើមវាយឈ្មោះជាភាសាអង់គ្លេសជាភាសាចិនក្នុងទៀតកន្លែងនោះមានន័យថាយើងផ្ដោតទៅលើអតិជននៅបណ្ដាប្រទេសផ្សេងទៀតដែលអានភាសាចិនដែលអានភាសាអង់គ្លេសអញ្ចឹងទលាយភាពទលាយនៃច្រកទីផ្សាររបស់យើងកាន់តែទលាយហើយកន្លែងហ្នឹងក៏ពិតទៅខ្ញុំត្រូវសួរគាត់នៅសំណួរទី3ដែលតាក់ទងទៅនឹងរឿងសកលភាវូបនីយកម្មហ្នឹងប៉ុន្តែអ្វីមិញនេះគាត់បានលើកពីឱកាសនេះបានរួចទៅហើយហើយអញ្ចឹងមានន័យថាអាជីពការងារនៅក្នុងវិស័យពាណិជ្ជកម្មអន្តរជាតិគឺជាវិស័យមួយដែលកំពុងតែចាប់ផ្ដើមគាត់លើកឡើងថាវាមិនទាន់ជាផ្កាយរះតារារះនៅឡើយទេប៉ុន្តែវាកំពុងនិន្នាការចាប់ផ្ដើមទៅហើយចាប់ដើមទៅណាដោយសារតែដំណើរនៃសកលភាវូបនីយកម្មអញ្ចឹងជំនាញនេះគឺជាជំនាញដែលទូលាយហើយដែលគាត់លើកឡើងមិញមួយទៀតខ្ញុំចាប់អារម្មណ៍ល្អដែលគាត់លើកឡើងថាប្រសិនបើយើងចាប់យកអាជីពហ្នឹងគឺយើងឡែងខ្វល់ថាយើងត្រូវធ្វើការឲ្យគេមួយជីវិតហើយពីព្រោះយើងអាចនឹងមានឱកាសបង្កើតសក្តានុពលដោយខ្លួនឯងយើងបង្កើតទីផ្សារដោយខ្លួនឯងដោយយើងអត់ចាំបាច់ទៅមានភាពស្មុគស្មាញឯងដូចកាលពីសម័យមុនទេអញ្ចឹងតែមុនផឹកលើកឡើងមិញថាគាត់ធ្វើតែស្បែកជើងផលិតស្បែកជើងដេរដោយដៃដែល design ដោយផ្នែកគេហៅថាតាមលំនាំរបស់អ៊ីតាលីណាស្បែកមកពីអាឡម៉ង់អញ្ចឹងយើងលក់តែក្រៅប្រទេសហើយការបញ្ជាទិញដល់អត់មាន shop អត់មានអីទាំងអស់ប៉ុន្តែគាត់អាចតែធ្វើបានអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់ថាភាពទូលាយនៃអាជីពនេះនៃជំនាញនេះហើយបងប្អូនបានដឹងហើយថាគាត់អត់តន់បានរៀនពីអាហ្នឹងទេបើណៃគាត់ជាអ្នកអនុវត្តអាហ្នឹងកន្លែងហ្នឹងហើយដែលជាវេទិកាហ្នឹងខ្ញុំអញ្ជើញគាត់មកចែកម្លែងដោយសារតែខ្ញុំមើលឃើញនៅសក្តានុពលរបស់គាត់នៅក្នុងវិស័យ e-commerce នេះដែលគាត់ធ្វើកិច្ចការងារនេះបានសស័កសស្រាមមែនទែនហើយខ្ញុំគិតថាវាជាស្មារតីមួយដើម្បីឲ្យបងប្អូនទាំងអស់ដែលកំពុងតែជាប់បាក់ដុំនេះយើងអាចគិតមើលឃើញថាតើយើងមានសក្តីស្រឡាញ់នៅក្នុងផ្នែកហ្នឹងអត់អ្វីដែលខ្ញុំនិយាយនេះមិនមែនថាឲ្យបងប្អូនត្រូវតែហ៊ានអាហ្នឹងតាមគាត់ទេត្រូវតែធ្វើអាហ្នឹងតាមគាត់ទេប៉ុន្តែដូចពុនផាគាត់លើកឡើងថាបងមានក្តីស្រឡាញ់នៅក្នុងហ្នឹងអត់មាន passion នៅក្នុងហ្នឹងអត់ណាហើយអាចំណុចហ្នឹងក៏បានយើងលើកឡើងកាលពីវគ្គមុនដែរណាថាយើងមាន passion មានសក្តីស្រឡាញ់ការពេញចិត្តចង់អាហ្នឹងសិនបានយើងអាចមកស្ដាប់ចូលបានយើងគិតថាយើងគិតពីរឿងហ្នឹងទៅមុខអញ្ចឹងបើសិនជាយើងអត់មានទូបីទីផ្សារវាល្អប៉ុន្តែយើងទៅក៏វាអត់បានល្អដូចគេដែរយើងទៅអត់បានល្អដូចគេអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចពិសេសមួយដែលយើងចង់បញ្ញាក់មកដល់បងប្អូនម្ដងទៀតតាក់ទងទៅនឹងអ្វីដែលបុណ្យផាក់លើកពីសកលភាវូបនីយកម្មនេះខ្ញុំគិតថារឿងសំខាន់តើបុណ្យផាក់យល់ថាអនាគតនៃពាណិជ្ជកម្មអន្តរជាតិរួមទាំង e-commerce នឹងផងដែរតើដំណើរនៃសកលភាវូបនីយកម្មបច្ចុប្បន្នហ្នឹងនឹងមានឥទ្ធិពលវិជ្ជមាននិងអវិជ្ជមានមិនទៅដល់សកម្មភាពពាណិជ្ជកម្មអន្តរជាតិរបស់កម្ពុជាយើងបាទ
មុននឹងឈានទៅដល់សកលភាវូបនីយកម្មខ្ញុំឲ្យបងប្អូនមើលទៅអ្វីដែលចិត្តកុំសម័យឆ្ងាយពេកគិតពីអាស៊ានភាវូបនីយកម្មចុះអូខេបាទគិតក្នុងកម្រិតតំបន់មុនសិនតំបន់មួយសិនតើអូយើងមិនថាអូខ្ញុំចង់មាន brand មួយហើយខ្ញុំលក់ទៅឲ្យអ៊ីតាលីល្បីដោយ Hermes ទេឬក៏ខ្ញុំចង់បង្កើត franchise មួយល្បីដោយ KFC ទេអូខេអាហ្នឹងហើយគឺជា globalization ហើយនឹង international business management ហើយបើគេមានសំអាងអីលក់ក្រកសាច់មាន់បំពងសោះលក់ដល់ស្រុកខ្មែរបាទហេតុអីគ្រាន់តែលក់កាហ្វេសោះបើកជាង 50,000 សាខាជុំវិញពិភពលោកហ្នឹងគេត្រូវមានអាហ្នឹងហើយយើងត្រូវដឹងថាតើមានអត្ថប្រយោជន៍អីខ្លះចំពោះសេដ្ឋកិច្ចក្នុងតំបន់ចំណាយទីផ្សារនឹងវាទលំទលាយជាងមុនអាចខ្ញុំអាចនិយាយបានថាបើសិនជាខ្ញុំមាន brand មួយហើយខ្ញុំរកឃើញអ្នកមកក្រុមដែលជំនាញផ្នែក international business តោះនេះធ្លាប់បង្កើតតែធ្លាប់ឃើញហើយខ្ញុំក៏ធ្លាប់បានជួបដែរម្ចាស់អាជីវកម្មមួយចំនួនអូខ្ញុំចង់បង្កើត brand លំដាប់ថ្នាក់អន្តរជាតិណាខ្ញុំចង់បង្កើតនៅសក្តានុពលតែខ្ញុំលក់ដល់ប្រទេសក្នុងតំបន់អាស៊ីតែវាអាចទៅរួចអត់វាអាចទៅរួចប៉ុន្តែត្រូវតែមានលំនាំត្រូវតែមានចំណេះដឹងទីផ្សារឥឡូវសើបង្កើតទីផ្សារទៀតថាឥឡូវចង់ទៅលក់នៅថៃតើចង់ទៅលក់នៅឥណ្ឌូនេស៊ីចុះឧទាហរណ៍ចង់ទៅលក់ហូលនៅឥណ្ឌូនេស៊ីអូខេអត់អូខេយើងជាប្រទេសផលិតហូលឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានសាសនាអ៊ីស្លាមច្រើនប៉ុន្តែអារបស់ទាំងអស់នឹងច្រើនហើយយើងធ្លាប់គិតទេដល់ចំណុចនេះដែលបង្កើត brand hole ខ្លួនឯងដែលផលិតនៅស្រុកណាលក់នៅប្រទេសឥណ្ឌូនេស៊ីតើប្រជាពលរដ្ឋតំបន់ហ្នឹងតើគាត់ចូលចិត្តស្លៀបកណាត់បែបណាតើអាកាសធាតុរបស់វាមិនម៉េចអញ្ចឹងគេត្រូវបោះមនុស្សមកក្រុមសិនគេទីផ្សារបោះទៅមុនមកគេសុចតើប្រជាពលរដ្ឋកម្រិតនៃការរស់នៅវប្បធម៌របស់គាត់ថានឹងសេតនភាពរបស់គាត់តើគាត់មិនម៉េចប្រពៃណីរបស់គាត់បែបណាតើគាត់ពាក់នៅពេលណាគាត់ពាក់រងថ្ងៃឬក៏ពាក់ពេលជួគេងអញ្ចឹងយើងធ្វើការស៊ើបអង្កេតទាំងអស់ហ្នឹងអញ្ចឹងសួរថានៅពេលដែលមានអា international business management ហ្នឹងតើវាមានជាអត្តពលជីវិតជំនាញនិងអវិជ្ជមានអីខ្លះទៅកាន់ប្រទេសកម្ពុជាខ្ញុំគិតថាទី1បំផុតគឺឱកាសការងារទូលំទូលាយជាងមុនមិនថាផលិតនៅយើងលក់ទៅឲ្យគេឬក៏ផលិតនៅគេលក់នៅយើងពេលដែលយើង combine អាហ្នឹងបញ្ចូលគ្នាទៅដែលមានចរាចរណ៍និងលំហូរសាច់ប្រាក់ហើយនឹងលំហូរទំនិញរវាងប្រទេសមួយនិងប្រទេសមួយខ្ញុំគិតថានឹងមានឱកាសជាច្រើនសម្រាប់មនុស្សក្នុងតំបន់មានថាយើងគ្រាន់តែធ្វើហូលក៏យើងផ្ដល់ឱកាសគេឲ្យមនុស្សមកភូមិដែរពីព្រោះថាទីផ្សារពីមុនលក់ឲ្យតែហូលអ្នកពាក់នៅស្រុកខ្មែរទេតែឥឡូវលក់ទៅដល់ម៉ាឡេស៊ីលក់ទៅដល់ឥណ្ឌូនេស៊ីបាទអញ្ចឹងឱកាសការងារកាន់តែច្រើនជាងមុនបន្តមកទៀតអូយើងត្រូវទទួលលុយអញ្ចឹង GDP របស់យើងកើនឡើងមានថាចំនួនសរុបនៃផលិតផលក្នុងស្រុករបស់យើងកើនឡើងហើយមនុស្សម្នាក់ក៏អាចរកលុយបានច្រើនជាងមុនហើយដោយសារតែចរាចរណ៍នៃរូបិយវត្ថុរវាងពាណិជ្ជកម្មអន្តរជាតិវាមកជួយផ្ចង់ផ្ដើមនៃចរន្តលំហូរសេដ្ឋកិច្ចក្រាំតូចៗផ្សេងៗទៀតក្រាំទៅអាហ្នឹងគឺថ្នាក់យើងទៀតទៀតដែលយើងអាចមើលឃើញប៉ុន្តែប្រទេសជាតិថ្នាក់តំបន់ថ្នាក់ជាតិវិញក៏ទទួលបានពន្ធពន្ធនាំចេញក៏ដោយពន្ធនាំចូលក៏ដោយពន្ធនៅក្នុងសេវាកម្មអីផ្សេងៗក៏ដោយពន្ធកយពន្ធអាកកអីផ្សេងៗក៏ដោយក៏ទទួលបានកន្លែងហ្នឹងសំខាន់ណាស់កន្លែងហ្នឹងព្រោះមិញនេះយើងជជែកមុននឹងមិញនិយាយពីរឿងពាណិជ្ជកម្មអន្តរជាតិយើងអត់ទាន់បាននិយាយកន្លែងហ្នឹងណាបាទអ្វីដែលមុនផាក់លើកន្លែងនេះគឺថាផ្នែកពន្ធដារហ្នឹងគឺជាផ្នែកមួយសំខាន់ទៀតវាមិនមែនត្រឹមតែបើយើងជាអ្នករស់ស៊ីនៅក្នុងពាណិជ្ជកម្មអន្តរជាតិក៏យើងត្រូវតែចេះដឹងរឿងពន្ធហ្នឹងដែរបាទបើយើងនាំទំនិញទៅស្រុកគេទៅប្រទេសណាមួយតើអាច្បាប់ពន្ធនៅក្នុងប្រទេសនោះយ៉ាងម៉េចបាទហើយបើយើងនាំទំនិញហ្នឹងចូលមកស្រុកខ្មែរតើច្បាប់ពន្ធកយនៅស្រុកយើងដែលនាំទំនិញមកហ្នឹងយ៉ាងម៉េចដែរខ្ញុំលើកឧទាហរណ៍តើមកចំណុចនៅពេលដែលយើងជួលបុគ្គលិកខាងក្រៅប្រទេសមកធ្វើការបាទហ្នឹងក៏ជាផ្នែកមួយនៃវិនិច្ឆ័យអន្តរជាតិដែរឧទាហរណ៍គេមានជំនាញ international management គេអាចជា CEO របស់ក្រុមហ៊ុនយើងបាទមានថាគេបោកមនីក្រុមហ៊ុនរបស់យើងគេធ្វើឲ្យផលិតផលរបស់យើងលក់ដល់ប្រទេសក្រៅបានអញ្ចឹងគេជា CEOអញ្ចឹងយើងទៅហាយគេមកគេជួលគេមកទៀតតែខែគាត់3000ឡើងមួយខែបាទមកធ្វើការនៅក្រុមហ៊ុននៅស្រុកខ្មែរអញ្ចឹងរដ្ឋគាត់បានទទួលនៅពន្ធ 14% ពន្ធកាត់ទុក 14% មានថាប្រាក់ខែរបស់គាត់ត្រូវកាត់ទុកឲ្យរដ្ឋ 14% ពីព្រោះគឺគាត់ហ្នឹងមកបំរើការងារឲ្យយើងហើយយើងទទួលសេវាកម្មនៅគាត់គេអញ្ចឹងអាហ្នឹងគឺ 14% គឺពន្ធកាត់ទុកជូនរដ្ឋមានថារដ្ឋក៏បានប្រាក់ចំណេញគាត់ក៏បានឱកាសការងារយើងក៏បានមនុស្សជំនាញអូខេបាទអាហ្នឹងគឺ win win ទាំងអស់គ្នាមានថាពេលដែលមានលំហអីមួយគឺត្រូវតែឈ្នះគ្នាដែលមានការជោគជ័យរួមហ្នឹងអូខេអញ្ចឹងបើតាមយើងស្ដាប់មើលគឺឱកាសវិជ្ជមានច្រើនឱកាសវិជ្ជមានខ្ញុំគិតថានិយាយបានថាវាជារឿងវិជ្ជមានបើស្អីយើងអ្នកគិតវិជ្ជមានគឺរឿងវិជ្ជមានច្រើនហ្មងបាទណាគាត់ថាតើយើងម្នាក់ហ្នឹងយើងបានត្រៀមខ្លួនរួចជាស្រេចហើយនៅដើម្បីទទួលយកនៅឱកាសហ្នឹងបំលែងឱកាសហ្នឹងទៅជាភាពវិជ្ជមាននៅក្នុងគេហៅថាភាពសុខដុមនីយកម្មសម្រាប់ខ្លួនឯងផ្ទាល់គ្រួសារហើយនិងសង្គមប្រទេសរបស់យើងបាទសម្រាប់ក្នុងកម្រិតប្រទេសកាលណាយើងបើកច្រកទីផ្សារកាន់តែទូលាយអញ្ចឹងរដ្ឋាភិបាលគឺគាត់អាច
ផលិតអាចឲ្យចំណូលពីពន្ធនឹងបានកាន់តែច្រើនហើយអញ្ចឹងបើសកម្មភាពនៃពាណិជ្ជកម្មអន្តរជាតិរបស់យើងកាន់តែដើរល្អវាមិនមែនត្រឹមតែយើងធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុកឬក៏គ្រួសាររបស់យើងនឹងរីកចម្រើនមិនតែក្នុងកម្រិតប្រទេសគឺក៏អាចរីកចម្រើននៅក្នុងកម្រិតម៉ាក្រូនឹងដែរនៅក្នុងកម្រិតម៉ាក្រូនឹងដែរអញ្ចឹងកន្លែងនេះគឺអ្វីដែលដំណើរនៃសកលភាវូបនីយកម្មខ្ញុំចង់រំលឹកឲ្យបងប្អូនដឹងបន្តិចតែបុណ្យប៉ាអាចជួយរំលឹកបន្តិចបានទេថាព្រោះពេលខ្លះយើងប្រើពាក្យសកលភាវូបនីយកម្មអញ្ចឹងដឹងថាបងប្អូនគាត់ស្ដាប់យល់មួយយើងព្រោះគាត់ទើបតែចប់បាក់ឌុបអញ្ចឹងណាតើសកលភាវូបនីយកម្មដែលបុណ្យប៉ាចង់លើកឡើងហ្នឹងតើវាចង់ខ្លឹមសារយ៉ាងម៉េចមានន័យថាម៉េចហើយវាផ្សារភ្ជាប់មួយពាណិជ្ជកម្មអន្តរជាតិហ្នឹងតើអាចជួយរំលឹកឲ្យគាត់បន្តិចមើលបាទសកលភាវូបនីយកម្មយើងហៅថា globalization គឺធ្វើយ៉ាងណាឲ្យវាទៅជាសកលបាទមានថាពេលដែលយើងធ្វើអីមួយយើងគិតឲ្យវាជាសកលលើកទៅថាឥឡូវស្រាមីគាត់ផលិតនៅចិនដីគោកតែគាត់លក់ដល់សំរេចគាត់ compete មួយ Apple អាចនិយាយមកជា smartphone លំដាប់ថ្នាក់ទី3បើកាលឡើងជិត20ឆ្នាំឯងតែវាយ Apple ឡើងចង់រង្គើដែរហើយអញ្ចឹងគេគិតអំពីសកលភាវូបនីយកម្មដល់ខ្ញុំបាននិយាយមុនអារឿងស្វាយចន្ទទីនេះអារឿង McDonald's នេះនៅពេលដែលគេធ្វើបរិយាសាខាទៅកាន់ប្រទេសផ្សេងហើយវាទៅជាសកលអានឹងគឺសកលភាវូបនីយកម្មឯងធ្វើយ៉ាងណាឲ្យជាបាទហ្នឹងវាអាចគាត់យល់ច្រឡំថាជាពាណិជ្ជកម្មអន្តរជាតិទេអត់ទេតាមពិតទៅបើសិនជាខ្ញុំធ្វើការប្រៀបធៀបសកលពាណិជ្ជកម្មជាតុបមួយបាទអញ្ចឹង International Business Management គឺជាជើងតុបអញ្ចឹងមកថាសកលពាណិជ្ជកម្មគឺជា platform រួមមួយបាទវាជា ecosystem មួយដែលមិនត្រឹមតែកម្រិតពាណិជ្ជកម្មទេបាទប៉ុន្តែវាជាកម្រិតទូលាយមួយនៃការទំនាក់ទំនងនៃបណ្ដាប្រទេសទាំងអស់ដែលចងក្រងគ្នាដើម្បីបង្កើតផលចំណេញនៃ ecosystem នៅក្នុងពិភពលោកនឹងទាំងត្រឹមត្រូវអូខេអញ្ចឹងគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិគ្រាន់តែជាផ្នែកមួយដើម្បីទ្រទ្រង់អូខេសកលពាណិជ្ជកម្មឲ្យវាទៅអាចជាសកលបានបាទនៅក្នុងហ្នឹងឧទាហរណ៍ថាយើងអាចមាន finance management finance analysis ការវិភាគទៅលើហិរញ្ញវត្ថុmarketing manager អាចជំនាញទាំងអស់ហ្នឹងក៏ជាជំនាញមួយផ្នែកដែរអូខេប៉ុន្តែសកលភាវូបនីយកម្មគឺអាចទៅរួចលូត្រាតែមានការគ្រប់គ្រងពី international management នៅក្នុងជំនាញហ្នឹងខ្ញុំគិតថាអាចនឹងរៀនដល់ច្រើនដល់រៀនថាតើធ្វើម៉េចតើការគ្រប់គ្រងក្រុមហ៊ុនរបស់យើងក្នុងតំបន់ពិតជាជាមួយនឹងការគ្រប់គ្រងក្នុងផ្នែកអន្តរជាតិក្នុងប្រទេសតើវាខុសគ្នាបែបណាតើរចនាសម្ព័ន្ធរបស់វាមិនអញ្ចឹងវាត្រូវរៀនដល់ច្រើនអញ្ចឹងខ្ញុំគិតថាវាជាវាមិនត្រឹមតែជាជំនាញវាជាវិស័យមួយទៅហើយដូច e-commerce ហ្នឹងមិនមែនជាជំនាញវាជាវិស័យបាទអញ្ចឹងនៅថ្ងៃអនាគតខ្ញុំគិតថាវាជាគេនឹងអាចចាត់ទុកថាវាជាវិស័យមួយដែលថាវាមានសារៈសំខាន់ហើយវាអាចមានសាខាច្រើនបែកមេសាខាច្រើនទាំងនេះអាចបំបែកវាទៀតបាទទាំងនេះចប់ពី Bachelor of International Business Management យើងអាចទៅ Master ទៀតមានថាយើងរៀនកាន់តែខ្ពស់កាន់តែតូចទៅតូចទៅបាទវាកាន់តែជាក់លាក់ទៅកាន់តែជាក់លាក់ស៊ីជម្រៅទៅយើងអាចថា International Business Management ទៅលើ Marketing អញ្ចឹងទៅបាទអញ្ចឹងយើងជំនាញផ្នែក Marketing ទៅលើការស្រាវជ្រាវទីផ្សារនៅក្នុងប្រទេសផ្សេងអញ្ចឹងទៅបាទស្ដាប់មើលទៅយើងមានអារម្មណ៍ថាទូលាយមែនតើណាបងប្អូនពាណិជ្ជកម្មអន្តរជាតិទូលាយណាត្រង់ជ័យធំណាណាហើយដូច្នេះហើយបងប្អូនអាចនឹងស្ដាប់មើលស្វែងយល់ហើយតើទាំងអស់ហ្នឹងគឺជាពិភពដែលយើងកំពុងតែចង់ស្វែងរកស្វែងយល់ពីវាដែរអត់ទេណាណាបើសិនជាអ្វីហ្នឹងគឺជាពិភពដែលយើងចង់ស្វែងយល់គឺថាបងប្អូនអាចសម្រួចខ្លួនឯងទៅរកអាហ្នឹងហើយបើថាអាហ្នឹងស្ដាប់ទៅដោយអត់មានអីរំភើបនៅក្នុងបេះដូងសោះណាហ្នឹងមានន័យថាយើងវាមិនមែន passion យើងនៅហ្នឹងទេអាការស្រឡាញ់របស់យើងមិនមែននៅហ្នឹងទេតែអញ្ចឹងប្រហែលជាបេះដូងយើងទៅរកអីផ្សេងហើយបានវាអត់សូវរំជួយតែអញ្ចឹងតោះតែយើងស្ដាប់ទៅមានភាពរំជួយរំជើបដូចថាយើងចង់វាអាហ្នឹងបានថាយើងមានសេចក្តីស្រឡាញ់មានការចង់ទៅរកអាហ្នឹងឥឡូវខ្ញុំសន្មតអញ្ចឹងទៅយល់ថានៅក្នុងចំណោមបងប្អូនអ្នកស្ដាប់នេះមានអ្នកដែលគាត់ចង់រៀនអាហ្នឹងចង់ស្វែងយល់ពីអាហ្នឹងថែមប៉ុន្តែគិតថាតើគួរតែផ្ដល់យោបល់ឲ្យគាត់គួរតែត្រៀមខ្លួនពីមុនអីតាមរយៈ episode របស់យើងតែគាត់គូត្រៀមខ្លួនមិនដើម្បីជោគជ័យនៅក្នុងគេហៅថាការប្រឡូកនៅក្នុងវិស័យពាណិជ្ជកម្មអន្តរជាតិបាទខ្ញុំសូមធ្វើការវិភាគទូទៅទៅលើបងប្អូនមួយចំនួនដែលគាត់ស្ថិតនៅក្នុង zone មួយបាទដែលជួនកាលអាចនៅ gap year មួយឆ្នាំអីទៀត
មានថាយើងកែកសិនយើងកុបេសិនយើងគិតតែយើងជួបការពេលខ្លះយើងប្រឈមយើងជ្រុលទៅហ្នឹងហើយដូចជាខ្ញុំអញ្ចឹងខ្ញុំលើកទៅថាខ្ញុំរៀនវិស្វករសំឡងចុះឬក៏ខ្ញុំរៀនវិស្វករយន្តហោះចុះហើយបើសិនជាខ្ញុំរៀន international trade តាំងពីដើមមកខ្ញុំចប់ master បាត់ហើយបាទប៉ះខ្ញុំបាននិយាយថាបើសិនខ្ញុំរៀន master ក៏ខ្ញុំមិនបានចឹងខ្ញុំចាប់ដើមជួបការហើយទៅជន់ក្នុង senior មែនទេមែនទេខ្ញុំក៏យើងពេលខ្លះវាឱកាសអញ្ចឹងដែរឱកាសអញ្ចឹងដែរអញ្ចឹងវាជារឿងធម្មតាទេនៅពេលដែលយើងស្ថិតនៅក្នុង zone មួយដែលយើងអត់ដឹងថាយើងនឹងចាប់យកអីបន្តកាត់ហើយទាំងអស់នេះអាច take gap year សិន gap year គឺជារយៈពេលមួយដែលយើងត្រូវធ្វើការសម្រាកនៅពេលដែលយើងចប់បាក់ឌុបអាចកាលាឆ្នាំអាច3ខែឬក៏មួយឆ្នាំអីចឹងទៅតម្រូវយើង discover វាអាចអញ្ចឹងដែរពីព្រោះអ្វីដែលបនបាក់លើកឡើងហ្នឹងវាហាក់ដូចជា fit ដែរពីព្រោះនៅក្នុងកម្រិតថ្នាក់មហាវិទ្យាល័យឥឡូវគឺឆ្នាំទី1ហ្នឹងគេឲ្យឈ្មោះថាឆ្នាំសិក្សាមូលដ្ឋានបាទយើងឆ្នាំសិក្សាមូលដ្ឋានហ្នឹងគឺថារៀនចម្រុះបាទបាទអាថ្នាក់ foundation ហ្នឹងគឺរៀនចម្រុះហើយខ្ញុំគិតថាអ្វីដែលមុនផាក់លើកឡើងហ្នឹងគឺជាពេលវេលាដែលថាយើងអាចនឹងមើលឃើញហើយនឹងអាចមានការផ្លាស់ប្ដូរចិត្តដែរពេលហ្នឹងឆ្នាំទី1ហ្នឹងវាអាចដូចរាវថាមើលតែខ្លួនយើងមិនបាច់ដែរបាទបាទនៅសាលាខ្ញុំនៅសាលាចាស់របស់ខ្ញុំ ITC ហ្នឹងខ្ញុំមូលដ្ឋាន2ឆ្នាំបាទយើងរៀន5ឆ្នាំជំនាញសកម្មណាមូលដ្ឋានហ្នឹង2ឆ្នាំអញ្ចឹងយើងរៀនភាសាបារាំងយើងរៀនអីច្រើនមែនតើបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យទាំងអស់គ្នាធ្វើការឈប់ជួនកាលរឿងខ្លះយើងចេះទៅមុខយើងមិនដឹងថាទិសដៅយើងទៅណាដូចយើងតែងតែនិយាយថាបើសិនជាទូកអត់មានគោលដៅទេចេញទៅណាក៏ប្រជាខ្សោយដែរបាទចេញនេះអូខុសហើយមើលទៅគេទាញទៅនេះយើងទៅណាវារេតាមខ្សោយហោះតាមរលករហូតបាទអញ្ចឹងបើសិនជាមិនទាន់ដឹងថាខ្លួនឯងជឿធ្វើអីទេអាហ្នឹងគឺតែមើលឲ្យបានទូលំទូលាយទៅយកពេលគិតនេះសិនខ្ញុំអត់ convince អ្នកនរគ្នារឿងជំនាញណាមួយទេណាប៉ុន្តែខ្ញុំឲ្យចង់ឲ្យវិភាគឲ្យបានគ្រប់ជ្រុងជ្រោយថាតើបរិបត្តិនៅក្នុងទីផ្សារសពថ្ងៃតើមានតម្រូវការបែបណាហើយមិនមែននិយាយថាអូទាំងអស់នេះឃើញថាវាល្អទៅទាំងអស់គ្នាអាហ្នឹងក៏មិនមែនជាចំណុចល្អដែរពីព្រោះថានៅពេលដែលរបស់មួយមានការផ្គត់ផ្គង់ច្រើនជាងតម្រូវការប្រកបណាចំណាយទីផ្សារហ្នឹងក៏អត់មានបញ្ហាដែរតែខ្ញុំនិយាយថាបើសិនជាទាំងអស់គ្នារាប់លានអ្នករត់ទៅទិញផ្លែប៉ោមទាំងអស់គ្នាស្អែកផ្លែប៉ោមឡើងមួយ10ដុល្លារណាបាទណាអឺមិនអូតែងទាំងអស់នេះព្រោះវាអស់ត្រូវហើយអស់តែងទាំងអស់វាអស់ដូចអញ្ចឹងដូចយ៉ាងនេះដូចយ៉ាងកាលឆ្នាំណានោះយើងមានផ្អើលរឿងសដាច់សដាច់ Q បាទហើយសដាច់សៀវឆ្នាំដូចចាំមិនច្រឡំ2002បាទហឺជំងឺសានោះបាទបាទអញ្ចឹងបើសិនជាយើងទាំងអស់នេះទៅតែងសដាច់ Q សដាច់ Q អាចនឹងឡើងថ្លៃបាទពីព្រោះថាអត់មានឯកពុតគុំតម្រូវការច្រើនពេកពុតគុំអត់តាន់អានេះក៏ជាតិចតិចមួយដែរតាមពិតពេចមិនជាថៃប៉ុន្មានទេតែគេបញ្ចេញម្ដងតិចម្ដងតិចណាស់ហ្នឹងអានឹងក៏ដូចគ្នាដែរយើងត្រូវមើលចលនទលាថាអូតើអ្វីគ្រប់យ៉ាងនៅក្នុងបរិបទការងារហើយនឹងចំណាយទីផ្សារនិងឱកាសការងារនៅកម្ពុជាតើយើងគួរតែក្នុងវិស័យណាខ្ញុំចង់ឲ្យអ្នកនេះជ្រើសរើសវិស័យសិនបើមុននឹងជ្រើសជំនាញហើយកន្លែងធ្វើការអូខេនៅខ្ញុំទៅរៀននៅស្រុកគេក៏ខ្ញុំជ្រើសរើសវិស័យសិនដែរតែខ្ញុំនឹងវិស័យ aviation តើខ្ញុំវិស័យពាណិជ្ជកម្មអន្តរជាតិនៅវិស័យណាចំពោះខ្ញុំជាអ្នករុស្ស៊ីចំពោះប្រទេសកម្ពុជាជាប្រទេសប្រប្រាស់ហើយក៏ជាប្រទេសផលិតមួយផ្នែកដែរខ្ញុំគិតថាហើយបើសិនជានិយាយអំពីបរិបត្តិនិយាយអំពីការជ្រៀតចូលនៃប្រព័ន្ធអ៊ីនធឺណិតនិយាយអំពីការប្រះប្រាស់ដល់ទូលំទូលាយនៅក្នុងពិភពលោកដែលខ្ញុំអាចនិយាយបានថាពីមុនមកយើងបើកហាងមួយយើងបើកក្រុមហ៊ុនមួយយ៉ាងច្រើនណាស់មានមនុស្ស200នាក់ដើរឆ្លងកាត់ទេមានមនុស្សតែ20 30នាក់ដែលដើរចូលហាងរបស់អ្នកទាំងអស់គ្នាបាទប៉ុន្តែបើសិនជាមានវត្តមាននៅលើអនឡាញមនុស្សរាប់ម៉ឺននាក់បើសិនជាអ្នករៀបចំ content បានអស់មនុស្សរាប់ម៉ឺននាក់អាចឃើញវាអញ្ចឹងយើងឃើញថាវិសាលភាពវាទូលំទូលាយមែនទែនអូខេអញ្ចឹងត្រូវគិតដល់មួយប្រតិកម្មទីពីរអន្តរជាតិបើធ្វើ combine បញ្ចូលគ្នាប្រតិកម្មអន្តរជាតិជារបបដែលខ្ញុំស្រឡាញ់ណាស់និយាយត្រង់ខ្ញុំធ្វើក្នុងវិស័យដែលមិនបានរៀនហើយប៉ុន្តែឲ្យខ្ញុំត្រឡប់ទៅរៀនវិញប្រហែលជាពិបាកដែរបាទប៉ុន្តែបើសិនជាខ្ញុំអាចត្រឡប់ក្រោយប៉ុន្តែហិសិបើទៅរៀនវិញស្វែងជាសិស្សបកែហើយសិស្សបកែលេងបានចេញមកធ្វើអីស្ដាយជំនាញបាទបាទអញ្ចឹងយើងគិតថាយើងចង់ឲ្យយោបល់គាត់គួរបើសិនតែគាត់ចាត់ទុកទៅចោះចាត់ទុកថាគាត់មានអ្នកនៅក្នុងហ្នឹងគាត់ស្រឡាញ់ស្រមួយអាហ្នឹងហុយហើយបាទគួរឲ្យគាត់រៀបចំខ្លួនវិញបាទខ្ញុំគិតថានៅក្នុងមិញខ្ញុំនិយាយពីរៀបយាបាទបានជម្រើមិញគាត់ថានៃការរៀបចំខ្លួនហ្នឹងគឺមិនចង់គាត់រើសជំនាញឲ្យបន្តគាត់នេះទេខ្ញុំគាត់ចង់រៀបយាសិនបាទឲ្យគាត់រៀបយាមួយឆ្នាំសិនដើម្បី discover ថាគាត់ចង់ក្នុងវិស័យណាសិនអូខេចុះបើសិនជាគាត់ចង់ក្នុងវិស័យ international trade ហើយគាត់ត្រូវការរៀបចំខ្លួនបែបណាបាទឆ្នាំទី1ហ្នឹងខ្ញុំគិតថារៀនអ្វីដែលគេផ្ដល់ចឹងទៅខ្ញុំគិតថាជំនាញណាក៏ដោយបើសិនជានិយាយពីជំនាញណាភីឡុតគេរៀនតែ8 10ខែគេចេះបើកយន្តហោះជំនាញណាមួយក៏ដោយគឺគេរៀនតែ18ខែមួយឆ្នាំកន្លះគេចេះអស់ហើយហើយហេតុអីបានគេឲ្យអ្នកទាំងអស់គ្នារៀនដល់4ឆ្នាំពីព្រោះថានៅក្នុងរយៈពេលដែលអ្នកនេះសិក្សានៅសាកលវិទ្យាល័យដល់ទៅបញ្ចប់បាក់ឌុបហើយចាប់បាក់ឌុបនៅស្រុកខ្មែររៀងនេះបន្តិចរៀង
family តិចមានថាគាត់ចាប់រត់តែគាត់នៅផ្ទះដែរបើនៅសុខគេគេនៅដងពេលដែលគាត់ចាប់អាដប់គាត់ចេញទៅទៅរៀននៅសាកលវិទ្យាល័យគាត់ប្រឡូកចូលសង្គមហើយគាត់ទៅរៀនរស់តែខ្លួនសង្គមខាងក្រៅបាទគេឲ្យគាត់នៅដងគេឲ្យគាត់នៅផ្ទះហើយទោះបីតែគាត់ជិតក៏ដែរនៅសកលម៉ែគាត់រៀននៅសាកលវិទ្យាល័យគាត់នៅផ្ទះដែរគាត់ទទួលបានការគ្រប់គ្រងនិងការគាំពារពីអាណាព្យាបាលរបស់គាត់អូខេមានគាត់អត់ independent ទាំងស្រុងឯងហើយវាគ្រោះថ្នាក់មែនទែននៅពេលដែលគាត់ចេញពីគ្រួសារភ្លាមគាត់ចូលប្រឡូកក្នុងសង្គមភ្លាមដែលអត់ឆ្លងកាត់4ឆ្នាំនៅសាកលវិទ្យាល័យគឺការគិតរបស់គាត់ខ្ចីជាងមុនមនុស្សដែលគាត់ជួបអាចគ្រោះថ្នាក់ជាងមុនពីព្រោះពីមុនគាត់ជាមនុស្សឆោតគាត់ជាមនុស្សស្មោះត្រង់គាត់ជាមនុស្សដែលមានការគាំពារគេនិយាយខុសបន្តិចប៉ានិយាយខុសបន្តិចចាប់ដាក់អត់អីប៉ានិយាយមិនទៅតមកឲ្យប៉ាបានទេប៉ុន្តែនៅក្នុងសង្គមគេថ្នមយើងគេបាទប៉ុន្តែ4ឆ្នាំនេះគឺដកខាត់ភាពជាមនុស្សមកយើងតែខ្ញុំនិយាយថាបើរៀនជំនាញគេរៀនតែ8ដល់ខែទេប៉ុន្តែគេលើកឲ្យអ្នកនេះរៀន4ឆ្នាំដោយសារគេចង់បណ្ដុះអ្នកដល់គេអញ្ចឹងនៅឆ្នាំទី1អ្វីអ្នកត្រូវរៀនមិនមែនជំនាញចំណេះដឹងមូលដ្ឋានទៅដែរប៉ុន្តែចំណេះដឹងមូលដ្ឋានជាងនេះវាស៊ីចម្រៅទៅលើសង្គមច្រើនជាងមិនមែនទៅជាអ្វីអ្នករៀនថាថានៅវិទ្យាល័យទេអញ្ចឹងបើសិនជាពាណិជ្ជកម្មអន្តរជាតិគេហៀបឲ្យអ្នករៀនអ្វីដែលអាចនឹងតាក់ទងនឹងពាណិជ្ជកម្មអន្តរជាតិសិនដូចជា fundamental year ដែលយើងត្រូវរៀននៅឆ្នាំទី2បើយើងចាប់ផ្ដើមរៀនពីជំនាញហ្នឹងជំនាញខ្លះខ្លះជំនាញខ្លះខ្លះហើយខ្ញុំគិតថាបើសិនជាពួកខ្ញុំគាត់ជាអតីតសិស្សបកាយដែរគាត់មកលេងបកាយបាត់ហើយប៉ុន្តែពីមុនបកាយបាទខ្ញុំរៀនគឺខ្ញុំអវងមុនរហូតមានថាខ្ញុំអវងមើលទុកមុនមកមើលទុកមុនខ្ញុំធ្លាប់ទៅសេសភៅសិស្សបកាយឆ្នាំទី12នៅពេលខ្ញុំមានឆ្នាំទី10អូកាលនោះខ្ញុំលក់បានលុយទៀតសិស្សខ្ញុំទៅសេតែខ្ញុំអត់ចេញតាឈ្មោះខ្ញុំលក់ស្នាដៃខ្ញុំឲ្យគេណាកាលខ្ញុំរៀននៅសាកលនៅវិទ្យាល័យអញ្ចឹងខ្ញុំអវងមុនរហូតខ្ញុំរៀនពីមុនអញ្ចឹងខ្ញុំគិតថាបើសិនជាពិតជាគិតដូចខ្ញុំថាជំនាញហ្នឹងនិយាយរៀនតាម8ដល់ខែរបស់ខ្ញុំនឹងចាប់បានអវងរៀនមុនពីព្រោះថាខ្ញុំគិតថាទាំងអស់នេះអាច capacity របស់អ្នកទាំងអស់នេះហ្នឹងគឺវាគ្រប់គ្រាន់សម្រាប់ absorb ការងារអស់ហ្នឹងហើយចំណេះដឹងទាំងអស់ហ្នឹងហើយរៀនមួយឆ្នាំហើយចាប់តាមរៀនអវងដល់ឆ្នាំទី3ទី4ចាប់តាមរៀនចាប់ឆ្នាំទី3ចាប់តាមចូលបកការងារក្នុងក្រុមហ៊ុនខ្ញុំនៃក្រុមហ៊ុន e-commerce ហើយចូលទៅកាន់ startup company សូមជែកចូលទៅកាន់ startup company startup company ចាំសូមកាត់បន្ថែមបន្តិចចាំបញ្ជាក់ startup company ដែលលោកបុណ្ឌិតគាត់លើកឡើងគឺសម្ដៅទៅលើអាជីវកម្មដែលទៅតែចាប់ដើមដំបូងតែបង្កើតដំបូងឡើងពីយ៉ាងតូចតូចជួនកាលលុយប្រហែល100ដុល្លារប្រហែល1000ដុល្លារតែប៉ុណ្ណឹងណាអាបង្កើតដំបូងហ្នឹងគេហៅថា startup ហើយបងប្អូនណាពាក្យបច្ចេកទេសគេហៅ startup ណាបាទបញ្ជាក់ startup company យើងរៀនអំពី vision យើងរៀនអំពីការមើលវែងឆ្ងាយបាទយើងមិនរៀនអំពីការដោះខាត់ជំនាញទេពីព្រោះបើសិនជាអ្នកថ្ងៃក្រោយទៅជាអ្នកជំនាញក្នុងវិស័យណាមួយអាហ្នឹងអ្នកនរនេះជឿជាជំនឿរបស់អ្នកនេះរៀនឲ្យធ្វើការឲ្យគេហើយខ្ញុំអត់និយាយថាខ្ញុំអត់ជំរុញឲ្យចាប់តាមអាជីវកម្មទាំងអស់ទេប៉ុន្តែខ្ញុំចង់ឲ្យនិយាយថាធ្វើការវេកញិចឲ្យចម្រូវ2ហ្នឹងនេះអាចរៀនចប់ international business អាចទៅបង្កើត startup company មួយឬក៏អាចទៅចូលធ្វើការនៅ public company មួយធ្វើការគេអាចធ្វើការគេយកបទពិសោធន៍យកចំណេះដឹងយកជំនាញសិនដែរអាចនិយាយបានថាចប់មួយជីវិតក៏ធ្វើការគេដែរប៉ុន្តែ skill ចាប់ខែ3000ដុល្លារ5000ដុល្លារក្នុងខែ8000ដុល្លារក្នុងខែ CEO ខ្លះតែខែ12000ដុល្លារក្នុងខែ skill បាទអញ្ចឹងវា either ស្ដាំឬក៏ឆ្វេងឥឡូវនិយាយថាស្ដាំចេញរស់ស៊ីចុះឆ្វេងចេញធ្វើការគេចុះទាំងអស់ហ្នឹងសុទ្ធតែជាការសម្រេចចិត្តហើយវាត្រឹមតែដូចគ្នាបាទពីព្រោះសិតអត់មានការសម្រេចចិត្តខុសទេតែខ្ញុំធ្លាប់និយាយថាបើសិនជាអ្នកទាំងនេះខុសបើសិនជាផ្លូវហ្នឹងខុសអ្នកអត់សម្រេចចិត្តទៅដើរវាទេអញ្ចឹងបើសិនជានឹងនិយាយថាការសម្រេចចិត្តខុសមែនទេទាំងនេះគិតថាវាត្រូវមិនធ្វើវាណាអញ្ចឹងពេលដែលសម្រេចចិត្តហើយធ្វើវាត្រូវយើងមិនទៅបខំទៅឲ្យវាល្អជាងអញ្ចឹងបើសិនជាទៅស្ដាំមានថាថ្ងៃក្រោយចាប់បានជាចូលក្នុងសកម្មភាពនេះវានៅពី vision របស់ founder វានៅពីយុទ្ធសាស្ត្រដែលគេគិតគៀកជាមួយ CEO តើគេគិតអីគេជាមនុស្សបែបណាជួបបញ្ហាគេដោះស្រាយយ៉ាងម៉េចណាការប្រជុំរបស់គេយ៉ាងម៉េចរចនាសម្ព័ន្ធរបស់គេម៉េចអានឹងរៀនពីសារៈសំខាន់នេះក្រុមហ៊ុនបកាថ្មីក្រុមហ៊ុនតូចគេថូរ៉ាកេតបកាថ្មីបាទហើយបើថាចង់ចេញឆ្វេងចេញមកធ្វើការឲ្យគេបដោះឲ្យហើយបើសិនជាទីប៉ាត់តំបង admin តើវាមានរចនាសម្ព័ន្ធអីខ្លះ marketing level ពី CEO មក CMO chief marketing officer chief marketing marketing director marketing manager អីចឹងក្រុមទៀតទៅយើងឲ្យស៊ីចម្រើក្នុងវិស័យហ្នឹងអូខេចឹងចូលទៅកាន់ក្រុមហ៊ុនធំទៅព្រោះក្រុមហ៊ុនធំគេមានរចនាសម្ព័ន្ធច្បាស់លាស់ចូលមកបាទ admin គួរតែម្ដងបាទ we stand out គេឲ្យយើងគិតច្រើននេះបើថាអង្គុយវាយលេខវាយទៅលេខទៅអូខេបាទបាទនេះគឺជាខ្ញុំគិតថាយោបល់ល្អៗច្រើនសម្រាប់អពមតកតងតនឹងអវ័យដែលបុនប៉ាក់លើកឡើងពីជំនាញមួយចំនួនដើម្បីស្វែងយល់ពីសង្គមការរស់នៅក្នុងសង្គមនេះអានឹងអាចជាផ្នែកមួយនៃ soft skill យ៉ាជាផ្នែកមួយនៃ soft skill វាវាជាការដោះខាត់ផ្នែកកម្រិតរបស់យើង not កម្រិតរបស់យើងមិនជាជំនាញមួយមុខគេបាទ
ហើយបើអាហ្នឹងបុនប្រាក់យល់ថាវាសំខាន់នៅក្នុងជំនាញពាណិជ្ជកម្មអន្តរជាតិហ្នឹងគឺថាវាជាផ្នែកមួយនៃភាពសំខាន់របស់យើងអញ្ចឹងណាបាទបាទអាចរំលឹកវាបន្តិចថាតើនៅក្នុងហ្នឹងស្អីគេខ្លះដែលវាពាក់ព័ន្ធដែលថាជា soft skill ដែលយើងចង់គិតថាវាមានភាពសំខាន់ជាឧទាហរណ៍ថាជំនាញប្រស័យតាក់ទងempathy ការយល់ចិត្តអ្នកដទៃឬក៏ស្អីផ្សេងទៀតដែលប៉ុនប៉ាងយល់ថាវាសំខាន់នៅក្នុង international business បាទដោយសារខ្ញុំអត់ធ្លាប់រៀននៅក្នុងវិស័យ international business management បាទអញ្ចឹងខ្ញុំដឹងតែកម្មវិធីសិក្សាមានអីខ្លះទេបាទយើងនិយាយពីភាពជាក់ស្ដែងបាទតាខ្ញុំវិញបាទមុននឹងចេញទៅរស៊ីមួយគេមុននឹងកំងតំណែងរាប់ម៉ឺនដុល្លារយើងវាអាចជួបនៅហានិភ័យអីខ្លះតែយើងគួរតែប្រយ័ត្នឬអីខ្លះតែយើងមានជំនាញក្នុងការចរចាបែបណាយើងចេះមើលចិត្តគេធ្លុះបើប៉ុណ្ណាយើងគិតចិត្តគេមិនហើយអរិយាប័ត្របែបណាទើបអាចគិតថាគេជាមនុស្សទុកចិត្តបានអូខេការទូទាត់សាច់ប្រាក់បែបណាវាចំណេញសម្រាប់យើងអាទាំងអស់នេះយើងត្រូវគិតអីអញ្ចឹងបើសិនជានិយាយអំ cold skill communication សំខាន់និយាយពី international trade សំខាន់ business international business management ហ្នឹង soft skill ផ្នែក communication សំខាន់បាទពីព្រោះថាវាដូចជាការរស់ស៊ីរវាងប្រទេសពីរអញ្ចឹងបើយើងចេះអាលក្ខណៈកាពិកាបុកអញ្ចឹងយើងទៅបើកក្រុមធំយើងទៅធ្វើការចរចារវាងប្រទេសនឹងប្រទេសអាហ្នឹងយើងអាចនឹងមានឱកាសច្រើនជាមួយយើងមានតំណែងតំណងអន្តរជាតិនឹងខ្លាំងអូខេអញ្ចឹងការធ្វើធុរកិច្ចអន្តរជាតិការធ្វើតំណែងតំណងរវាងមនុស្សជុំវិញខ្លួននឹងការដោះខាត់នៅផ្នែកកំណត់ការនិយាយស្ដីអរិយាប័ត្រនេះដល់ឆោអង្គុយរបស់យើងពិតជាមានសារៈសំខាន់វាជាការបន្ថែមបន្ទុករបស់យើងហើយខ្ញុំមិនដឹងថាពីពេលណាខ្ញុំចាប់បានឡើងស៊ូតរហូតទេណាអញ្ចឹងពេលខ្ញុំពាក់ស៊ូតគឺខ្ញុំមានអារម្មណ៍មានទំនុកចិត្តខ្ញុំនិយាយបាតដៃខ្ញុំឲ្យដល់គេមើលដៃបាត់ហើយខ្ញុំថាវាអត់មានអីទេអ្វីដែលបុនផាក់និយាយមិញគឺរបៀបស្លៀកពាក់មែនទេបាទរបៀបស្លៀកពាក់ហ្នឹងក៏ជាចំណែកសំខាន់មួយនៅក្នុងប្រតិកម្មរបស់ជាតិដែរវាលើកទឹកចិត្តឲ្យខ្ញុំមានទំនុកចិត្តនិយាយកុំអាចមិនកុំគេខ្លះគាត់តែនិយាយជាមួយគេប្រកបដោយទំនុកចិត្តមានតែយើងអត់ក្រងគេទេអូខេខ្ញុំនិយាយក្នុងនាមជាសហគ្រិនខ្ញុំយកលុយ investor មករាប់លានដុល្លារខ្ញុំនិយាយថាអាហ្នឹងគេ raising fund បាទគៀងកោធុរកិច្ចគៀងកោទុនសម្រាប់ធុរកិច្ចបង្កើតថ្មីបាទអញ្ចឹងខ្ញុំនិយាយថាវាជាការដោះដូរដូចវាតវលីពីដោះអញ្ចឹងខ្ញុំមានលុយគាត់មានលុយខ្ញុំមាន share អញ្ចឹងគឺការដោះដូរក្នុងតម្លៃនេះដែរបាទអញ្ចឹងតម្លៃហ្នឹងវាអាចកើតឡើងក្នុងតម្លៃមួយដែលយើងគេថាតម្លៃចរចាព្រោះយើងតែមកចរចាគ្នាសិនឯងរហូតដល់បានតម្លៃមួយដែលជាតម្លៃរបស់ក្រុមហ៊ុនយើងហ្នឹងតាមហ៊ុនមិនហ្នឹងលក់ស្រាប្រហែលអូខេអញ្ចឹងក៏ជាជំនាញមួយដែរក្នុងការធ្វើពាណិជ្ជកម្មអន្តរជាតិបើសិនជា apply ក្នុងពាណិជ្ជកម្មអន្តរជាតិតថ្លៃក៏ជាជំនាញមួយដែរថាតថ្លៃក៏វាជាការចរចា negotiation អញ្ចឹងជំនាញក្នុងការចរចាបាទហ្នឹងនិយាយឲ្យការទូតតិចក្នុងការទូតគេតថ្លៃបាទបាទតែគេចុះប្រហែលយើងតថ្លៃដំបូងគេចុះ 10% តែពេលតថ្លៃលើកទី2ចុះ20ឲ្យគេតចុះ 20% ក៏ដែរទៅរួចបាទបាទហើយយើងគេតែគេតដំបូងចុះ 2% តែពេលគេតមកគេចុះឲ្យគេ 5% វាអត់ត្រូវវាអត់ logicអញ្ចឹងការតតចុះការទៅជ្រើនេះគេនឹងហោតម្លៃបងផលិតផលនឹងជាថ្លៃប្រហែលទេអូខេអញ្ចឹងណានេះជាការរំលឹកនៅគេហៅថា soft skill ជាជំនាញផ្នែកទុនសំខាន់ដែរផ្សារភ្ជាប់មកជាមួយនឹងគេហៅថាការបំពេញបន្ថែមនៅភាពជោគជ័យក្នុងអាជីពជាអ្នកធ្វើជំនួញឬក៏អ្នកបរិយាកាសអន្តរជាតិអមិញដែលបុនផាក់គាត់លើកឡើងបាទការពុតបុនផាក់ unique របស់គាត់គឺ suit ហ្នឹងហើយអាវធំក៏អាវធំរបស់គាត់ណាក៏របៀបគាត់ស្លៀកពាក់ហ្នឹងគឺ professional ហើយកន្លែងហ្នឹងគឺជាផ្នែកមួយដែរពីព្រោះយើងធ្វើប្រតិកម្មអន្តរជាតិការស្លៀកពាក់របស់យើងហ្នឹងជាផ្នែកមួយដែលសំខាន់ដែលបង្កើតខ្លួនយើងក៏មានទំនុកចិត្តដៃគូពាណិជ្ជកម្មរបស់យើងដែលមើលមកយើងក៏មើលយើងមានរបៀបរៀបរយមានសណ្ដាប់ធ្នាប់មានវិជ្ជាជីវៈហើយក៏បង្កើតទំនុកចិត្តមកឲ្យយើងតាមរយៈ appearance របស់យើងការស្លៀកពាក់ការតុបតែងខ្លួនរបស់យើងហ្នឹងដែរណាអញ្ចឹងអាកន្លែងហ្នឹងមួយក៏ជាគេហៅថាជំនាញទុនមួយណាហើយអ្វីដែលគាត់លើកឡើងបន្ថែមទៀតជំនាញទំនាក់ទំនងប្រស័យតាក់ទងណាការយល់ចិត្តដៃគូអារម្មណ៍របស់អ្នកដទៃអាហ្នឹងក៏ជាផ្នែកមួយនៃជំនាញទំនាក់ទំនងមួយទៀតដែរការចរចាអាហ្នឹងក៏សុទ្ធតែជាជំនាញសំខាន់នៅក្នុងផ្នែកគេហៅថាជំនាញទុននៃពាណិជ្ជកម្មអន្តរជាតិគឺអាហ្នឹងគឺបំពេញបន្ថែមខ្លាំងមែនទែននៅមានរឿងជាច្រើនទៀតខ្ញុំអត់ចង់លើកឡើងចំណុចទាំងអស់ហ្នឹងលម្អិតទេប៉ុន្តែគ្រាន់តែរំលឹកខ្លះៗឲ្យបងប្អូនបានយល់ខ្ញុំគិតថាកន្លងមកនេះមួយម៉ោងនេះគឺបុនផាក់បាន share ច្រើនមែនទែនទៅលើចំណុចទាំងអស់ហ្នឹងហើយប្រហែលជាយើងចូលទៅដល់វគ្គសំណួរចម្លើយអញ្ចឹងបើបងប្អូនណាមានជាសំណួរអីអាច put comment នៅក្នុងហ្នឹងបានណាមានជាសំណួរនៅក្នុងការជជែកពិភាក្សានេះអាច drop ជា comment បានណាអញ្ចឹងអាច
បងប្អូនមានជាសំណួរចង់សួរបច្ចៈកន្លែងណាស្ដាប់មកកន្លែងណាអត់សូវយល់កន្លែងណាអត់សូវអីយើងចង់សួរអីបន្ថែមយើងអាចសួរនាំបានអឺមុននេះបន្តិចខ្ញុំបានឃើញសំណួរមួយខ្ញុំបានឃើញសំណួរមួយអឺគាត់ថាចុះបើសិនក្នុងនាមបុណ្យប៉ាក់ជាអគ្គនាយកនៃក្រុមហ៊ុន Amazon ហ្នឹងហើយដែលជាក្រុមហ៊ុន e-commerce ហ្នឹងតើពេលដែលយើងរើសបុគ្គលិកហ្នឹងសួរថាចុះបើបុគ្គលិកដែល apply ទៅហ្នឹងមានជំនាញពាណិជ្ជកម្មអន្តរជាតិហ្នឹងតើយើងពិចារណាយ៉ាងម៉េចដែរយើងឲ្យតម្លៃយ៉ាងម៉េចដែរមិនគាត់មានសំណួរចឹងដែរណាបាទ good question បាទបាទit's a credit which ចំណុចបន្ថែមបន្ទុកច្រើនមួយសម្រាប់ខ្ញុំនៅពេលដែលគាត់មាន background ជាងហ្នឹងប៉ុន្តែនៅពេលខ្ញុំជា startup company ខ្ញុំគាត់ថាជំនាញខ្ញុំដាក់លេខ2ខ្ញុំ intern មកធ្វើកិច្ចបង្កើតថ្មីណាបាទឈរក្នុងមុំជាអ្នក lead company តូចមួយខ្ញុំឲ្យតម្លៃទៅលើភាពជាមនុស្សនិង vision សម្រាប់នេះរបស់ខ្ញុំសិននៅពេលដែលគាត់មានជំនាញហើយអាហ្នឹងវាថែមបន្ទុកទៀតមិនថាបើសិនជាគាត់មាន vision ដូចគ្នាគាត់ហ៊ាន international business management ទៀត 100% okay អាហ្នឹងវាន័យថាវាកាន់តែបន្ទុកបោកបន្ថែមបោកបន្ទុកបោកបាទប៉ុន្តែអ្វីដែលមុនផាក់គាត់ចង់លើកឡើងការពិតទស្សនៈមុនផាក់សិលៀងខ្ញុំដាក់ត្រង់ចំណុចហ្នឹងណាពួកខ្ញុំបបពិសោធន៍ខ្ញុំធ្វើការនៅខុបក្រុមហ៊ុនធំធំដែលធ្វើការនៅដែលមករកស៊ីនៅស្រុកខ្មែរហ្នឹង15ឆ្នាំនេះខ្ញុំសម្ភាសមនុស្សមែនតិចទេប៉ុន្តែលក្ខណៈសម្បត្តិមួយដែលខ្ញុំមើលគឺគេហៅថាបុគ្គលិកលក្ខណៈរបស់មនុស្សហ្នឹងឯងដែលមុនផាក់គាត់បានលើកឡើងវិញគឺថាខ្ញុំមើលមនុស្សជាអត្តភាពដំបូងអា personality របស់គាត់បុគ្គលិកលក្ខណៈរបស់គាត់ចរិតការគិតរបស់គាត់ហ្នឹងយ៉ាងម៉េចដែរអញ្ចឹងខ្ញុំមើលអាហ្នឹងមុនគេដែរស្តីងនឹងមុនផាក់ដែរគឺមើលអាហ្នឹងមុនគេប្រសិនបើបុគ្គលិកលក្ខណៈមនុស្សហ្នឹងមើលទៅមិនកើតមើលទៅគេហៅថាមិនច្បាស់លាស់គេហៅចាប់នេះចាប់នោះมันប្រកបវិជាទោះបីជំនាញមកពីឋានប្រអិនណាមើលទៅក៏រៀងយ៉ាប់ដែរអានេះជាបបពិសោធន៍ខ្ញុំជាបបពិសោធន៍ខ្ញុំអញ្ចឹងមុនផាក់ក៏លើកឡើងកន្លែងហ្នឹងគាត់ថាក្នុងនាមគាត់ជាអ្នកដែលចាប់ផ្ដើមអាជីវកម្មដំបូងគាត់មើលលើរឿងហ្នឹងប៉ុន្តែខ្ញុំគិតថាទោះបីអាជីវកម្មធំទៅទៀតបើជាបបពិសោធន៍ខ្ញុំក៏គេនៅមើលអារឿងទាំងអស់ហ្នឹងសំខាន់ដែរអញ្ចឹងការរើសជំនាញគឺជារឿងអត្ថិភាពទី2ហើយយើងមានសញ្ញាបត្រជំនាញចំអ្វីដែលគេកំពុងរើសអាហ្នឹងរឿងអត្ថិភាពទី2ហ្នឹងសំខាន់ចាំពេលដំបូងគេបំផុតគឺគេមើលមនុស្សនឹងឯងនិយាយឲ្យសាមញ្ញបំផុតគេថាមើលចរិតយើងនឹងឯងណាតើយើងជាមនុស្សដែលមានចរិតរឹកពីរបៀបម៉េចដែរមនុស្សដែលប្រកបប្រជានៅក្នុងកិច្ចការងារហ្នឹងរបៀបម៉េចដែរមនុស្សដែលមានសិលធម៌សិល្បៈរបៀបម៉េចដែរមានទស្សនវិស័យចក្ខុវិស័យហ្នឹងទៅមុខរបៀបម៉េចដែរឬក៏មនុស្សបោះមកចំហ៊ានបានឬក៏មកចាក់អាមវងម្ដងណាអាហ្នឹងគឺសុទ្ធតែជាអ្វីដែលគេមើលយើងមុនគេអញ្ចឹងការរៀបចំបុគ្គលិកលក្ខណៈចរិតបុគ្គលយើងហ្នឹងគឺជារឿងអត្ថិភាពមុនគេហ่ะនៅពេលដែលយើងទៅដាក់ការងារគឺគេមើលឡើងមុនគេហ្មងបានទី2មិញដែលមុនផាគាត់លើកឡើងថាឥឡូវគេរើសអីឥឡូវទីហោថាមុនផាគាត់ធ្វើ e-commerce ខាងពាណិជ្ជកម្មបែបអេឡិចត្រូនិកអញ្ចឹងបើសិនជាអ្នកមកចូលរួមនៅក្នុងក្រុមរបស់គាត់ក្រៅតែពីចរិតរឹកពីល្អមានចក្ខុវិស័យត្រូវជាមួយនឹងគាត់ហើយចុះបើយើងមានជំនាញពាណិជ្ជកម្មអន្តរជាតិនឹងទៀតអាហ្នឹងកាន់តែល្អហ្មងក៏កាន់តែពេញចិត្តណាអាហ្នឹងខ្ញុំគិតថាវា logic វា logic នៅក្នុងន័យហ្នឹងឯងដូច្នេះការដែលយើងមានជំនាញល្អត្រូវហើយបូកផ្សំជាមួយនឹងចរិតលក្ខណៈបុគ្គលយើងថែមទៀតកន្លែងហ្នឹងដែរបងប្អូនទាំងអស់គ្នាត្រូវគិតឲ្យសម្លៀងខ្លួនឯងដែរកន្លែងហ្នឹងបុណ្យប៉ាក់គាត់លើកមកជាចំណុចល្អមែនតើណាកុំធ្វើខ្លួនទៅជាមនុស្សដែលចរិតអតចរិតมันល្អយើងធ្វើសម្រួលខ្លួនយើងជាមនុស្សដែលមានអតចរិតថ្លៃថ្នូរល្អម៉ត់ចត់មានចក្ខុវិស័យណាកុំគិតមកចង្អាមអត់បានណាគិតឲ្យលើសពីមកចង្អាមឲ្យវាឆ្ងាយដែលឆ្ងាយសឹងតែពេលអ្នកខ្លះគេមើលអត់យល់ទេណាណាអានោះដែលយើងត្រូវសម្រួលចរិតលក្ខណៈខ្លួនយើងមានរឿងច្រើនណាដែលអ្នកខ្លះគេថាជួនកាលអាងតែខ្លួនឯងសិស្សប៉កែចេញពីមហាវិទ្យាល័យយ៉ាងមកសម្ភារទៅចង់កើតជំងឺទួឯកមុនបាត់ហើយបាទអត់តាន់បាទអត់តាន់ចូលធ្វើការចាប់ដល់បោះក្លៀនបាត់ហើយណានឹងអាហ្នឹងគឺជាចរិតបាទអឺនៅមានសំណួរអឺក៏សួរថាហាក់ដូចជាបាទមានសំណួរច្រើនដែរមានសំណួរដែរបាទបាទលោកប៊ុនប៉ាអាចមានឃើញសំណួរអីមុនអូខេខ្ញុំជ្រើសពីខាងនេះចុះមានសំណួរច្រើននៅក្នុងហ្នឹងអាចមួយក្នុងចំណោមសំណួរហ្នឹងតើវិធីបែបណាក្នុងការបង្កើតទីផ្សារថ្មី
បាទឬក៏សុំសំណួរពីខាងណាមកខ្ញុំបានឆ្លើយបាទបាទឥឡូវប្រហែលសំណួរមិញនេះវារៀងឆ្ងាយតិចណាឥឡូវខ្ញុំមើលសំណួរក្នុងនេះបន្តិចគាត់ចង់សួរថាតើវាមានភាពខុសគ្នាមិនរវាង International Business Management គេហៅថាការគ្រប់គ្រងពាណិជ្ជកម្មអាជីវកម្មអន្តរជាតិហ្នឹង and Business Administration ហើយនឹងគេហៅថារដ្ឋបាលពាណិជ្ជកម្មណាបើ administration business administration គេហៅថារដ្ឋបាលពាណិជ្ជកម្មហ្នឹងណាតើវាខុសគ្នាមិនហើយមួយណាល្អជាងមួយណាសូមអត់មានការបកស្រាយពីព្រោះថាខ្ញុំមិនមែនជាអ្នកជំនាញហើយក៏ខ្ញុំបានរៀនក្នុងវិស័យហ្នឹងដែរបាទអញ្ចឹង business administration ការយកឃើញរបស់ខ្ញុំវាអាចខុសទាំងស្រុងខ្ញុំការនិយាយបានថាវាអត់តាក់ទងទៅលើការពង្រីកអាជីវកម្មទៅកាន់អន្តរជាតិទេបាទឬក៏អាចនិយាយថាវាជាមួយផ្នែកដែល more likely ទៅកាន់ admin work បាទវាច្រើនទៅលើរដ្ឋបាលអូខេពីព្រោះយើងមាន BA Business Administration យើងមាន MBA Master of Business Administration ដែលយើងរៀនស៊ីជម្រៅទៅលើការរៀបចំរចនាសម្ព័ន្ធនិងប្រតិបត្តិការក្នុងក្រុមហ៊ុនធ្វើម៉េចឲ្យប្រសិទ្ធភាពការងារកើនឡើងជាងមុនធ្វើម៉េចឲ្យបុគ្គលិកបង្កើតនៅប្រសិទ្ធភាពការងារល្អជាងមុនការរៀបចំយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនយ៉ាងម៉េចអានេះខ្ញុំគិតថាប្រហែលជាអាចទៅលើភាពខាងក្នុងច្រើនជាងរបៀបនៃការធ្វើឲ្យអាជីវកម្មពង្រឹងអាជីវកម្មរបស់យើងច្រើនជាងឬក៏ពង្រីកអាជីវកម្មដែរប៉ុន្តែមិនមែន focus ទៅលើការពង្រីកទៅកាន់អន្តរជាតិទេប៉ុន្តែ business international business management គឺយើងពីការគ្រប់គ្រងពាណិជ្ជកម្មផ្នែកអន្តរជាតិជាលក្ខណៈអន្តរជាតិបាទធ្វើម៉េចឲ្យគាត់ពង្រីកអាជីវកម្មគាត់ទៅកាន់អន្តរជាតិតែគាត់ត្រូវពិចារណាទៅលើកត្តាខ្លះតែគាត់ត្រូវដូររចនាសម្ព័ន្ធយ៉ាងម៉េចទៅអាចពង្រីកអាជីវកម្មបានខ្ញុំលើកឧទាហរណ៍ចុះតែក្រុមហ៊ុន Sony ដែលជាក្រុមហ៊ុនឥឡូវនេះវាត្រូវស្គាល់អ្នកណាក៏ស្គាល់ដែរ Sony ពង្រីកតាំងពីប្រទេសជប៉ុនរហូតដល់លោកខាងលិចអាចនិយាយបានថាជាក្រុមហ៊ុនលំដាប់កំពូលដែរនៅក្នុងវិស័យ electric បាទអញ្ចឹងក្រុមហ៊ុន Sony អាចនិយាយបានថាការពង្រីករបស់គាត់ល្អឯងដោយសារតែ founder របស់គាត់ជំនាន់ក្រោយនេះគឺគាត់ជាអ្នក business international business management បាទបាទ Morita ហ្នឹងគឺគាត់ជាមនុស្សដែលយល់ច្បាស់អំពីសកលភាវូបនីយកម្មគាត់ចេះនិយាយភាសាគាត់មានទំនាក់ទំនងល្អជាមួយនឹងបរទេសជាច្រើនអាហ្នឹងគឺគាត់ខ្លាំង international business management អូខេប៉ុន្តែរចនា Ibuka ដែលជាស្ថាបនិកដំបូងរបស់គាត់ហ្នឹងគាត់ខ្លាំង technical គាត់ជា chief technical officer លើបច្ចេកទេសបាទ CTO របស់បច្ចេកទេសបាទអញ្ចឹងគាត់ដាក់តែ business administration មួយCOO មួយ chief exact operation operating officer មួយគាត់ធ្វើបានហ្នឹងបាទប៉ុន្តែបើគាត់ចង់ពង្រីកទីផ្សារទៅកាន់លោកខាងលិចហើយវាយជាមួយនឹងលោកខាងលិចហើយដណ្ដើមចំណាយទីផ្សាររបស់គេបានលុះត្រាតែមានអ្នកខ្លាំងផ្នែក international business management បាទបាទអញ្ចឹងសរុបមកវិញខ្ញុំគាត់ថា business administration ពីច្រើនទៅលើប្រព័ន្ធនៃការគ្រប់គ្រងខាងក្នុងរបស់ក្រុមហ៊ុនមួយអូខេរបស់អាជីវកម្មមួយបាទ international business management គឺជារៀនពីយុទ្ធសាស្ត្រក្នុងការពង្រីកអាជីវកម្មប្រកបពីក្នុងតំបន់ទៅក្នុងអន្តរជាតិអូខេខ្ញុំគិតថាអ្វីដែលបុនប៉ាក់លើកឡើងនេះវា clear ហើយច្បាស់ហើយអាហ្នឹងក៏ខ្ញុំមានការយល់ឃើញស្តៀងនឹងគាត់ចឹងដែរតាមបទពិសោធន៍ដែលខ្ញុំធ្លាប់សិក្សាស្វែងយល់ពីរឿងទាំងអស់ហ្នឹងអញ្ចឹង business administration វាគ្រាន់តែជាកិច្ចការផ្ទៃក្នុងការរៀបចំចាត់ចែងនៅខាងក្នុងបែបជារដ្ឋបាលណាឧទាហរណ៍ថាឥឡូវបើយើងសម្ភាសបុគ្គលិករបៀបរើសបុគ្គលិកគេរៀបមិនណារបៀបធ្វើកង់ក្រៅបុគ្គលិកគេធ្វើមិនរបៀបគ្រប់គ្រងស្តុកគេធ្វើមិនរបៀបចាត់ចែងរចនាសម្ព័ន្ធបុគ្គលិកផ្សេងៗទៀតហ្នឹងគេធ្វើយ៉ាងម៉េចអាហ្នឹងគឺជាជាគេហៅថាការគ្រប់គ្រងផ្នែកខាងក្នុងនៃរដ្ឋបាលដែលពាក់ព័ន្ធទៅនឹងអាជីវកម្មព្រោះជាការពុតហើយនៅក្នុងការគ្រប់គ្រងអាជីវកម្មមិនថាគ្រប់គ្រងអាជីវកម្មក្នុងស្រុកឬក៏ក្រៅប្រទេសទេអាផ្នែកហ្នឹងវាត្រូវតែមានណាបាទផ្នែកហ្នឹងវាត្រូវតែមានគាត់ថាប្រសិនបើយើងពង្រីកដែនកំណត់របស់យើងទៅគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិវាទាមទារនៅការពង្រីកជំនាញចំណេះដឹងហើយនឹងមុខងារដែលអាចឆ្លើយតបទៅនឹងពាណិជ្ជកម្មអន្តរជាតិនឹងកាន់តែទូលាយឧទាហរណ៍យើងមិនមែនត្រូវការត្រឹមតែផ្នែក marketing ធម្មតាទេគេហៅថា international marketing ទៀតការធ្វើ marketing បែបអន្តរជាតិទៀតហើយសួរអ្នកនោះវាខុសគ្នាមិនច្រវាងអ្នកដែលគាត់ថាធ្វើ marketing ធម្មតាថាអ្នកធ្វើ marketing ធម្មតាគិតត្រឹមតែ marketing ក្នុងស្រុកគិតតែប្រជាជនខ្មែរនៅក្នុងប្រហែល5 10លាន6 10លានអ្នកហ្នឹងទៅប៉ុន្តែអ្នកធ្វើ marketing អន្តរជាតិគាត់ស្វែងយល់អំពីចរិតវប្បធម៌នៃទីផ្សារនៅក្នុងគោលដៅក្រៅប្រទេសទៀតបាទអញ្ចឹងកន្លែងនឹងឯងដែរវាមានភាពខុសគ្នាវាមានភាពខុសគ្នាអញ្ចឹងប៉ុន្តែទាំងអស់ហ្នឹងគឺសិតតែបូកបញ្ចូលគ្នាទាំងអស់ដើម្បីធ្វើឲ្យការគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិហ្នឹងឲ្យកាន់តែរឹងមាំឲ្យកាន់តែខ្លាំងឲ្យកាន់តែប្រកាយអញ្ចឹងវាត្រូវការបូកអាពីរហ្នឹងបញ្ចូលគ្នាណាបាទសំណួរមួយទៀតដឹងថាខ្ញុំស្រឡាញ់ជំនាញតែយើងមិនពូកែលើមុខវិជ្ជាដែលយើងស្រឡាញ់តើត្រូវធ្វើដូចម៉េច
ស្រឡាញ់ជំនាញតែគាត់ស្រឡាញ់ប៉ុន្តែអាមុខវិជ្ជាដែលត្រូវមកអារឿងទាំងអស់ហ្នឹងគាត់អត់សូវប្រកែទេបាទប៉ុន្តែគាត់ស្រឡាញ់រឿងទាំងអស់ហ្នឹងបាទអូខេអូខេអឺខ្ញុំអាចនិយាយបានថាអ្នកមិនចាំបាច់ប្រកែគ្រប់រឿងទេអ្នកមិនចាំបាច់ខ្លាយទៅជាមនុស្សប្រកែទាំងអស់គ្រប់រឿងទេអូខេអឺពីព្រោះថាបើសិនជាយើងចង់ឲ្យយើងប្រកែខ្ញុំគាត់ថាវាមានគោលការណ៍10000ម៉ោងមួយមានថាវាជា10000 principle ទៅលើជំនាញណាមួយបាទគោលការណ៍10000ម៉ោងយើងគេនិយាយថានៅពេលដែលអ្នកនរគ្នាដាក់ចិត្តធ្វើការងារណាមួយនៅក្នុងរយៈពេល10000ម៉ោងជាប់គ្នាដោយប្រកបទៅដោយ commitment ការតាំងចិត្តតើគ្នាឡើយជាអ្នកជំនាញក្នុងវិស័យនេះពីព្រោះគោលក្បាលរបស់យើងវាមិនមែនតឡោកសុទ្ធទេអាចចឹងសុបិអាចស្អីសុបិដែរមនុស្សល្ងងប៉ុណ្ណាក៏ដោយគាត់គេទៅប្រាប់ថាធ្វើមិនគឺបានហើយព្រោះតែយើងប្រើតែដៃគេថាលើកទៀតថាយើងធ្វើការនៅក្នុងកុំមិនតូយូតាសោះលើកពីនេះដាក់នេះអញ្ចឹងមានថាទាំងអស់គ្នាប្រើគោលក្បាលឯងលើកដាក់រហូតមានថាគោលក្បាលយើងអត់យកមកក៏បានដែរមានថាលើកដាក់នេះដាក់នេះវាដូចជាម៉ាស៊ីនដូចរ៉ូបូតដែររ៉ូបូតមួយដែរគាត់ប្រើតែដៃឡើងតែសាច់ដុំណាតែនៅពេលនេះប្រើគោលក្បាលអញ្ចឹងខ្ញុំគិតថារៀនប្រហែលជាអាចប្រើខួនតិចទៅប្រហែលជាអាចចេះចេះច្រើនហើយខ្ញុំសុំទោសខ្ញុំនិយាយក្រក់តិចប៉ុន្តែខ្ញុំគិតថាវាជារឿងមួយដែលអ្នកត្រូវគិតថាវាអត់មានមនុស្សណាដែលល្ងងសុខរៀនចេះទេសំខាន់គឺការទឹកខំរបស់យើងទៅណានៅពេលខ្ញុំគិតថាអូខ្ញុំបាន I work my best ខ្ញុំហាយអ្វីគេខំខំអស់ហើយទុកឲ្យទេវតាជាអ្នកសម្រេចសោះនោះពេលយើងនិយាយចឹងយើងដាក់យើងដាក់អំរែទៅលើចុងឧស្សាហ៍របស់យើងបាត់ហើយយើងខំអត់ទេបាទពីព្រោះយើងថាខ្ញុំប៉ុណ្ណឹងខ្ញុំខំអត់ហើយរឿងដែលសសតរបស់យើងដាក់ហ្នឹងបាទនិយាយតែប៉ុណ្ណឹងអាងបាត់ទៅហើយបាទនេះខំអត់អស់ទេនេះអត់អត់ហើយនេះនៅលើរឿងតទៀតហើយប្រកបនេះបានរៀនវាអត់បាទយើងដាក់ plan A ផងយើងដាក់ plan B ផងយើងថាអូ plan B ព្រោះតែដោយសារយើងមាន backup plan នៅពេលយើងបរាជ័យរឿងមួយប៉ុន្តែនៅពេលនេះមានplan B ត្រូវតែដឹងថាហា plan B ហ្នឹងវាសម្រាលលើការតាំងចិត្តរបស់យើងទៅលើផ្លែនេះបាត់ហើយយើងអត់អាចទៅការសម្រេចចិត្តអស់ទេថាអូខ្ញុំបើខ្ញុំផ្លែនេះមានតែហាក់អញ្ចឹងគាត់ធ្វើការអស់គាត់ទៅរៀនអត់ប្រកែខ្លាំងព្រោះគាត់ថាអូបើសិនរៀនចប់ IBM ទេទៅរៀនធ្វើឡានបានទៅអញ្ចឹងគេមាន plan B របស់គេអញ្ចឹងវាខំអត់អញ្ចឹងខ្ញុំចង់និយាយថាបើសិនជារៀនមិនចេះទេខ្ញុំគាត់ថាខ្ញុំមិនជឿថារៀនចេះហើយបើសិនជារៀនមិនខ្ញុំថាចេះមិនតែមិនចាំបាច់កំពូលទេមិនដល់ដល់ថាជាអ្នកប្រកែទេបាត់ត្រឹមតែមិនចេះមាន4ឆ្នាំបងប្អូន4ឆ្នាំមាន4ឆ្នាំ10 20ដងទេបាទអញ្ចឹងត្រូវយកចិត្តទុកដាក់តែគេថារឿងជំនាញគេរៀន13 15ហ្នឹងគេឲ្យយើងរៀន4ឆ្នាំវាចេះចាប់ហើយបាទអញ្ចឹងវាខ្ញុំអត់ជឿទេថារៀនមិនចេះអញ្ចឹងជំនាញដែលចាប់ហើយត្រូវដាក់ចិត្តរៀនខ្ញុំស្រឡាញ់ពាក្យបុណ្យប៉មិញនិយាយល្អណាកាលណាដែលយើងមាន plan A ហើយមាន plan B មានន័យថា plan A យើងនឹងនៅស្រាវបាត់ហើយណាអញ្ចឹងបើសិនបើយើងដាក់ចិត្តថាធ្វើអីមួយគឺដាក់យកជីវិតធ្វើដែលភាគច្រើនឆ្នាំគេនិយាយណាគឺថាយកដាក់ជីវិតធ្វើហ្មងអាហ្នឹងគឺវាច្បាស់ហើយដល់ហើយបានហើយដល់អាចេះហើយអញ្ចឹងគឺបើសិនជាយើងមិនចេះទេមានន័យថាមកពីយើងនៅស្រាវស្រាវជាមួយវាវាអត់តោះធ្ងន់អញ្ចឹងទេជាការលើកទឹកចិត្តរបស់ពួកបងគឺថាបងប្អូនអស់គ្នាបើសម្រាប់សម្រួលទៅអីមួយហើយដាក់ចិត្តឲ្យធ្ងន់ទៅអាហ្នឹងដាក់ជីវិតធ្វើអាហ្នឹងខិតខំប្រឹងប្រែងធ្វើអាហ្នឹងអញ្ចឹងលទ្ធផលវានឹងកើតដែរហើយកុំជឿថាមានចេះទៀតបុណ្យប៉ាក់ដែរលឺហ្នឹងភាគច្រើនចំណាំនៅក្នុងគ្រួសារសហគមន៍យើងណាភាគច្រើននិយាយថាអឥឡូវដោយសារតែយើងវាគ្រួសារយើងវាធ្លាប់ធ្វើស្រែអញ្ចឹងហ្អាយក៏សម័យតែធំហ្មងណាវាគ្មានទេយើងធ្វើតែស្រែហ្នឹងទៅឲ្យតែល្អទៅណាអញ្ចឹងកុំទៅសម័យធ្វើអីបធំលើពីហ្នឹងអញ្ចឹងទស្សនៈមួយចំនួនហ្នឹងក៏វាបន្តុចបង្អាក់ដែរខ្ញុំជឿមួយម៉ាត់បាទកុំស្ដាប់ពាក្យសម្ដីរបស់នរណាម្នាក់បាទដែលអត់មានក្តីសម័យធំជាងយើងសូម្បីតែឪពុកម្ដាយរបស់យើងក៏ដែរសូម្បីតែគ្រូរបស់យើងក៏ដែរនៅពេលដែលខ្ញុំធ្លាប់គេឲ្យពោចូលលុយទៅគេឲ្យពោថាជូនពោឲ្យបងអូនមានថ្នាក់ទី1ដល់ថ្នាក់ទី10ចង់បញ្ចប់បានធ្វើអីយ៉ាងណាអញ្ចឹងខ្ញុំគេថាអាអីហ្នឹងវាស្រាលជាងក្តីសម័យរបស់ខ្ញុំទៀតតែប៉ុន្តែវាមិនមែនជាការជូនពោទេណាខ្ញុំលើកទៅអញ្ចឹងអូខេអញ្ចឹងជូនអានឹងមួយគឺកុំស្ដាប់អ្នកដតីដែលថត់នៅក្នុងការយកឃើញទៀតជាងហើយអ្នកចំនួនមុនគឺគាត់ធ្វើឃើញតបរិបត្តិសង្គមគាត់មុនទេគាត់មើលឃើញសក្តានុពលភាពរបស់យើងត្រង់តែយើងមាននៅគាត់មើលទេគាត់ដឹងថាយើងស្បស្ងាត់របស់បែបណាទេគាត់ឆ្លងកាត់បរិបត្តិសង្គមអញ្ចឹងការយកឃើញ view របស់គាត់មានតែប៉ុណ្ណាអញ្ចឹងគាត់និយាយឲ្យដំបូងមានបើយើងស្ដាប់បានប៉ុន្តែមិនប្រកាសថាតាមទេអានឹងចំណុចទី1អូខេចំណុចទី2ខ្ញុំជួនពាក4ម៉ាត់ទៀតធ្វើរឿងអីក៏ដោយត្រូវតែចាំពី4ម៉ាត់ set goal ក
ំណត់គោលដៅ work hard come ឲ្យខ្លាំង commitment មានការតាំងចិត្តខ្ពស់ persistency ធ្វើវាជានិរន្តរ៍តតតតរហូតធ្វើអីក៏ដោយ4ចំណុចនេះចាំទៅទាំងអស់នេះធ្វើអីក៏ជោគជ័យដែរបាទបើសិនជាអ្នកនេះធ្វើមិនជោគជ័យទេខ្ញុំគិតថាទាំងនេះខំអត់ដល់